ការពិសពដាកន្លងទៅនេះវិទ្យាស្ថាន1សាលារៀនអន្តរទ្វីបអាមេរិកាំងបានបើកសិក្ខាសាលាលើកទី10ស្ដីពីជំងឺច្រមុះបំពង់កនិងក្រពះដោយមានការចូលរួមពីលោកគ្រូអ្នកគ្រូបុគ្គលិកនិងសិស្សានុសិស្សចំនួន1200រយដល់8នាក់និងការអញ្ជើញជាវាគ្មិនកិត្តិយសពីអាយដមអុកញ៉ាវិជ្ជាបណ្ឌិតគួចមីលីប្រធាននឹងចាងវ៉ាងនៃវិទ្យាស្ថាន1សាលារៀនអន្តរទ្វីបអាមេរិកាំង សិក្ខាសាលាដែលមានរយៈពេល3ថ្ងៃនេះបានលើកឡើងនូវចំណុចជាច្រើនទាក់ទងទៅនឹងជំងឺច្រមុះបំពង់កនិងក្រពះដែលប្រជាពលរដ្ឋភាគច្រើនជាពិសេសគឺមជ្ឈដ្ឋានគ្រូបង្រៀនកំពុងតែប្រឈមមុខនាពេលបច្ចុប្បន្នមកធ្វើការបកស្រាយក្នុងគោលបំណងផ្ដល់ចំណេះដឹងផ្នែកសុខភាពអំពីមូលហេតុនិងគ្រោះថ្នាក់នៃជំងឺរោគសញ្ញាវិធីបង្ការរួមជាមួយនឹងវិធីសាស្ត្រក្នុងការថែរក្សាអនាម័យ ទប់ស្កាត់ជំងឺផ្សេងៗជួនដល់លោកគ្រូអ្នកគ្រូសាស្ត្រានុសិស្សយកទៅអនុវត្តក៏ដូចជាផ្សព្វផ្សាយបន្តដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិផងដែរអាយដមអុកញ៉ាគួចមេងលីបានផ្ដល់អនុសាសន៍ថាទន្ទឹមនឹងការរក្សាអនាម័យក្នុងការរស់នៅយើងក៏ត្រូវឧស្សាហ៍ទៅពិនិត្យសុខភាពនៅមន្ទីរពេទ្យជាពិសេសចំពោះអ្នកមានជំងឺច្រមុះនិងជំងឺបំពង់កត្រូវសម្រាកឲ្យបានគ្រប់គ្រាន់ជៀសវាងបរិភោគអាហារខ្លាញ់និងអាហារផ្អ
ការពាក់ម៉ាស់ក្នុងពេលធ្វើដំណើរដោយថ្មើរជើងទោចក្រយានឬទោចក្រយានយន្តនៅតាមផ្លូវសាធារណៈក៏ជាមធ្យោបាយដ៏ប្រសើរក្នុងការការពារជំងឺផ្លូវដង្ហើមនិងជំងឺឆ្លងផ្សេងៗទៀតផងដែរ